ជ្រូកកំរៀងមួយដល់ជ្រូកនោះធំឡើងមីងនោះចង់ស៊ីសាច់ជ្រូកក៏និយាយទៅកាន់ម្ដាយថាម៉ែអើយម៉ែខ្ញុំចង់ស៊ីសាច់ជ្រូកដល់កោះហើយខ្ញុំចង់សុំអាជ្រូកដែលម៉ែចិញ្ចឹមរាល់ថ្ងៃនោះកាប់វាផឹកស្រាតំណងទៅម៉ែណែយើងប្រាប់ថាកុំណាឯងអីក៏ស៊ីច្រើនម្លេះទុកជ្រូកនេះលក់យកលុយចាយខ្លះកូនឮម្ដាយខត់ដូច្នោះក៏នឹកតែក្នុងចិត្តចង់ស៊ីសាច់ជ្រូករហូតដល់សប្ដាហ៍ថ្ងៃមានខ្លែកទៀនកាលថ្ងៃមួយកូននោះភាកឡើងពីដេកក៏និយាយប្រាប់ទៅកាន់ម្ដាយថាត្បិតទេវតាគាត់ប្រាប់ខ្ញុំថាមានមាសប្រាក់ច្រើនណាស់ម៉ែអញ្ចឹងខ្ញុំចង់ឲ្យម៉ែនេះជូនខ្ញុំទៅយកថាម៉េចកូនមានប្រាក់នៅឯណាម៉ែចាំស្ដាប់ខ្ញុំចុះបើខ្ញុំបង្កប់ម៉ែដូចម្ដេចម៉ែចាំធ្វើតែតាមខ្ញុំទៅកូននោះក៏យកកញ្ជើនាំម្ដាយដើរចូលទៅក្នុងព្រៃដែលឆ្ងាយពីស្រុករហូតចូលទៅដល់ក្នុងព្រៃស្ងាត់មួយកូននោះក៏យកកញ្ជើទៅគ្របលើដីប្រឹងសង្កត់ហើយស្រែកប្រាប់ម្ដាយថាម៉ែម៉ែជួយសង្កត់ខ្ញុំផងមានប្រាក់នៅក្នុងដីនេះច្រើនណាស់ម៉ែហើយនេះម៉ែចាំសង្កត់វាឲ្យជាប់ផងណាហើយខ្ញុំទៅយកចបមកជីកវាដើម្បីយកមានប្រាក់ណាម៉ែម៉ែត្រូវសង្កត់វាឲ្យជាប់កាន់តែជាប់កាន់តែល្អណាម៉ែដើម្បីកុំឲ្យវាបាត់មាសប្រាក់ទាំងអស់នេះតបាត់ទៅយើងច្បាស់ជាមិនបានទេម៉ែឯម្ដាយឬកូនថាដូច្នោះក៏ខំសង្កត់កញ្ជើនោះឲ្យឯកូននោះក៏រត់ត្រឡប់មកផ្ទះវិញចាប់ជ្រូកនោះយកមកកាប់ចំអិនជាអាហារបបួលអស់បងប្អូនអ្នកទេសជាខាងមកស៊ីផឹកស្រាលេងសប្បាយម្ដាយនៅចាំកូនឯប្រៃទន្ទឹងឃើញមកឃ្លានបាយអស់កម្លាំងរយដៃរយជើងផងនោះក៏ឃើញកូនកំពុងតែស៊ីសាច់ជ្រូកផឹកស្រាលេងសប្បាយដូច្នោះក៏ខឹងនឹងកូនណាស់ហើយនិយាយនឹងប្អូនខ្លួនថាបើនិយាយទៅណាវាក្អៅចិត្តណាស់វាបិឆោតយើងឲ្យតែនៅក្នុងព្រៃហើយឲ្យឯងនៅចាំឡើងយូរគឺដល់ពេលឯងឃ្លានបាយឯងចេញមកទើបដឹងថាចេញបោកវាក្អៅក្អាយណាស់អ្វីដែលធ្វើឲ្យខ្ញុំរត់តែក្អៅចិត្តនោះគឺពេលមកដល់ផ្ទះវាកាប់ជ្រូកឯងស៊ីផឹកស៊ីយ៉ាងសប្បាយណែចូលឯងនេះច្រកវាដាក់ចូលក្នុងក្រុងហើយយកវាទៅបំផុសបងចោលទៅអាយ៉ាបងអើយនេះបងគិតអាក្រក់ខ្លាំងណាស់នេះគឺចង់ថាយកកូនប្រុសរបស់ខ្លួននេះច្រកក្រុងបោះចោលទៅក្នុងទឹកដើម្បីសម្លាប់វាផងហ៎អូននោះក៏ទៅចាប់អាកុហកស៊ីច្រកក្នុងការុងធំមួយហើយចង់មាត់ការុងនោះចាប់ល្អលើកលីយកទៅចោលក្នុងទឹកទន្លេលុះទៅដល់មាត់ទន្លេអាកុហកស៊ីនិយាយនឹងមីវាថាឈប់សិនឈប់សិនលោកមីនេះលោកមីអាណិតខ្ញុំផងខ្ញុំមកជាស្លាប់ហើយដូច្នេះហើយសូមលោកមីអាណិតដល់ខ្ញុំជាក្មួយត្បិតអីខ្ញុំមានក្បួនកុហកនៅឯផ្ទះសូមលោកមីជួយទៅយកក្បួនកុហកនោះចែកខ្ញុំបន្តិចមកត្បិតតែខ្ញុំស្លាប់ទៅខ្ញុំនៅឯណានៅឯឋានខ្មោចឯណាត្បិតអីខ្ញុំនឹងស្លាប់ទៅទៅដល់ឋានខ្មោចបើគ្មានក្បួនកុហកទៅជាមួយទេខ្ញុំមិនអាចកុហកខ្មោចនោះបានស៊ីទៀតឡើយខ្ញុំនឹងដាច់ពោះហើយលោកមីជួយអាណិតខ្ញុំផងណាអើអើមិនអីនោះទេឥឡូវនេះឯងប្រាប់យើងមកថាក្បួនកុហកទាំងអស់នោះឯងទុកនៅឯណាពុទ្ធោអើយនេះលោកមីខ្ញុំពិតជាចិត្តល្អខ្លាំងណាស់ក្បួនកុហកទាំងអស់នោះខ្ញុំបានដាក់វានៅលើធ្នឹម
មីក៏ដាក់អាកុហកស៊ីចោលនៅមាត់កំពង់ទឹកហើយត្រឡប់ទៅរកក្បួនអានឹងយកបង្អែកអាកុហកស៊ីវិញកាលនោះមានមនុស្សកើតគ្រុំម្នាក់បានដើរមកជិតអាកុហកស៊ីអាកុហកស៊ីដឹងថាមានមនុស្សដើរមកជិតខ្លួនហើយក៏ប្រឹងរិះរកមធ្យោបាយធ្វើយ៉ាងណាឲ្យបានចេញពីក្នុងការុងហើយអញនៅតមនៅក្នុងការុងនេះយូរថ្ងៃណាស់មកហើយមិនដឹងថាវាជាសះស្បើយហើយឬនៅឃើញថាហាក់ដូចជាវាបាត់រមាស់ខ្លួនអស់ហើយហើយតែប៉ុណ្ណេះរួចខ្លួនហើយអញមនុស្សខ្លួនលឺអាកុហកស៊ីថាការតមខ្លួនក្នុងការុងជាដូច្នោះដោយខ្លួនកំពុងតែកាត់ខ្លួនផងនោះក៏សួរទៅកាន់អាកុហកស៊ីវិញថាអាយ៉ានេះឯងតមខ្លួននៅក្នុងការុងនេះបានបាត់ជាមែនឬឬមួយក៏ឯងកុហកយើងបានហើយយើងចង់ដឹងការពិតណាស់ថាឯងតមខ្លួននៅក្នុងការុងវាបានបាត់ជាមែនអត់ខ្ញុំនឹងជួយស្រាយដល់ឯងទៅចុះមនុស្សក្នុងនោះក៏បានស្រាយចំណងពីមាត់ការុងឲ្យអាកុហកស៊ីចេញមកខាងក្រៅអាយ៉ាខ្ញុំបានជាពីក្នុងហើយបងប្អូនអើយពុទ្ធោខ្លួនប្រានខ្ញុំបានជាអស់ហើយមនុស្សក្នុងលឺអាកុហកស៊ីថាការតមខ្លួនក្នុងការុងជាដូច្នោះដោយខ្លួនកំពុងតែកាត់ខ្លួនផងនោះក៏សួរទៅកាន់អាកុហកស៊ីវិញថាអាយ៉ានេះឯងកុំតន់អាលអនេះឯងបានជាពិតមែនទេកុំកុហកយើងឲ្យសោះណាយើងនឹងចូលទៅតមក្នុងការុងដូចឯងដែរអាកុហកស៊ីឮដូច្នោះអណាស់ក៏គិតនៅក្នុងចិត្តថាប៉ុណ្ណេះអញអត់ស្លាប់ហើយវើយឥឡូវបានអាកំលុងមកពីណាពីណីវាមកស្លាប់ជំនួសអញអើយមនុស្សល្ងង់ណាស់អាកុហកស៊ីបានប្រាប់អាកំលុងថាមិនអីទេបើឯងចង់ជាខ្លួនឆាប់ឆាប់នោះឯងត្រូវតែកាន់តំណមយើងឲ្យបានណាកុំនិយាយស្ដីរោគអ្នកណាឲ្យសោះអាខ្លួនឬអាកុហកស៊ីថាដូច្នោះក៏តឹងតឹងចាំហើយចូលទៅក្នុងការុងទៅអាកុហកស៊ីចង់មាត់ការុងជាប់ហើយក៏រត់ទៅបាត់មាននោះរុកដំរីទឹកឯអាកុហកស៊ីរត់រួចខ្លួនពីនេះទៅក៏ជួបនឹងមនុស្សអាកុហកស៊ីពុំឃើញដឹងថាអាកុហកស៊ីបញ្ឆោតខ្លួនខឹងណាស់ក៏នឹកក្នុងចិត្តថាបើអញទៅដល់អញនឹងទម្លាក់វាទៅក្នុងទឹកឲ្យស្រាប់ព្រមព្រៀងមាននោះដើរទៅដល់ហើយស្ទុះចូលទៅដល់វាអាខ្លួងដោយស្មានថាជាអាបក់ស៊ីអាខ្លួងខំអត់ទ្រាំព្រោះចង់ជាខ្លួងលុះវាធាក់អស់ចិត្តហើយមាននោះក៏លើកការុងបោះចោលទៅក្នុងទឹកឯអាកុហកស៊ីរត់រួចខ្លួនពីនេះទៅក៏ជួបនឹងមនុស្សកុហកម្នាក់ចាស់កុហកដូចគ្នាកំពុងតែងទឹកអាកុហកនោះឃើញអាកុហកស៊ីកំពុងតែដើរពីចម្ងាយក៏ធ្វើជាមុជទឹកយ៉ាងយូរបន្តិចងើបឡើងហើយនិយាយថាអ្នកអើយខ្ញុំបានជាមួយទឹកទៅខាងក្រោមហើយខ្ញុំបានឃើញគេលេងបៀច្រើនណាស់ខ្ញុំក៏ចូលលេងនឹងគេប៉ុន្តែខ្ញុំក៏បានលេងឈ្នះច្រើនណាស់ប្រកាសខ្ញុំក៏ច្រើនដែរប៉ុន្តែខ្ញុំយកមកមិនរួចសោះតែខ្ញុំយកមកបានតែមួយដំណោតទេអ្នកអាកុហកស៊ីឬដូច្នោះក៏ជឿគិតមានថាមែនហើយក៏ផ្លាស់សំពត់លោចោះទៅក្នុងទឹកខំមួយទៅតង្កិចក្បាលនឹងគល់ឈើបែកឈាមដឹងខ្លួនថាគេជាមនុស្សកុហកក៏នឹកក្នុងចិត្តឃើញឧបាយកុហកវិញហើយងើបឡើងនិយាយទៅនឹងអាដែលបញ្ឆោតថាអាយ៉ាអ្នកអាខ្ញុំបានជាមួយទឹកទៅខាងក្រោមហើយក៏បានឃើញគេលេងបៀដូចតែអ្នកនិយាយហើយខ្ញុំក៏បានចូលលេងជាមួយនឹងគេហើយអ្នកលេងទាំងនោះគេចំពាក់ខ្ញុំច្រាស់ខ្ញុំក៏ព្យាយាមទាពីគេម្ដងហើយម្ដងទៀតប៉ុន្តែគេមិនអោយគេក៏បានវាយខ្ញុំបែកក្បាលទាំងម្ដងទៅ
អាកុហកនោះដឹងថាអាកុហកស៊ីមានប្រាជ្ញាចេះកុហកទល់នឹងកុហកមិនចាញ់ខ្លួនក៏ស្រែកកាក់ចែកឲ្យពាក់កណ្ដាលហើយសង្ឃគ្នាធ្វើជាបងប្អូនដើររកស៊ីកុហកគេតាំងពីថ្ងៃនោះមក។